ដោយតាមនឹងនាំប្រតិចារអិបិនតាមមហាប្រកួតឯកឧត្តមវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាអាស៊ីអាគ្នេលើកទី32ឆ្នាំ2023បានមានប្រសាសន៍ថាបੰដាប្រទេសអាស៊ីអាគ្នេបានស្នើឲ្យកម្ពុជាជួយនីពុនបត់ភ្លេងគរុបទុងស៊ីហ្គេម សម្រាប់ការប្រើប្រាស់នៅក្នុងពេល C game ឆ្នាំ2023ក៏ដូចជាការបន្តយកទៅប្រើប្រាស់សម្រាប់ C game ជាបន្តបន្តងារពេលខាងមុខនេះគឺជាការលើកឡើងរបស់អៃដอมអគ្គលេខាធិការក្រោយបញ្ចប់កិច្ចប្រជុំប្រចាំសប្តាហ៍នៅព្រឹកថ្ងៃទី12ខែតុលាឆ្នាំ2021ក្រុមវត្តមានដ៏គង់គពស់របស់អៃដอมបណ្ឌិតថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាអនុប្រធានអាចិនត្រ័យខំសុខ Adam Watt ចម្រើនបានបញ្ជាក់ថាអ្វីដែលចាប់អារម្មណ៍ខ្លាំងបំផុតគឺយើងកំពុងធ្វើកម្មវិធីបើក SEA Games ឆ្នាំ2023ឲ្យមានលក្ខណៈអស្ចារ្យនិងតែកទៀងបំផុតជាងកម្មវិធីផ្សេងផ្សេងទៀតនោះគឺបញ្ហាលើការគ្រប់តុង SEA Games មិនទាន់មានបត់플레이នៅក្នុងពេលគ្រប់តុង SEA Games នៅឡើយនោះទេកន្លងមកនៅក្នុងពេលដែលគ្រប់តុង SEA Games បណ្ដាប្រទេសមកចាក់ទៀត SEA sì Game នានាបានចាក់ប័តភ្លេងផ្សេងផ្សេងប៉ូលគឺមិនតอมមានប័តភ្លេងមួយដែលត្រូវបានប្រើប្រាស់ជារួមតែមួយសម្រាប់ម្ចាស់ផ្ទះនីមួយៗនោះទេដូច្នេះហើយបណ្ដាប្រទេសអាស៊ីអាគ្នេយ៍បានឯកភាពគ្នាស្នើសុំអៃអាដាមបណ្ឌិតថងខុន នៅពេលដែលអាដាមបណ្ឌិតខ្លាយជាប្រធានក្រុមព្រឹក្សាកីឡាអាស៊ីអាគ្នេជួយរៀបចំនីប៉ុនបတ်ភ្លេងក្រុមតុងស៊ីហ្គេមសម្រាប់ឆ្នាំ2023ហើយបន្តយកទៅប្រើប្រាស់សម្រាប់ស៊ីហ្គេមនាពេលខាងមុខជាបន្តបន្តអាដាមថងខុនបានបន្តថាដូច្នេះ ក្រៅពីចាញ់ពី SEA Games នៅកម្ពុជាទៅក្រុមភៀបជាអ្នកដឹកនាំរបស់អៃអាដាមបណ្ឌិតថងខុនជាប្រធានបន្តវេននោះនឹងត្រូវចារចោលនៅក្នុងកំណត់ត្រាប្រវត្តិសាស្ត្រអាស៊ានថាបတ်ភ្លេងក្រុមតុង SEA Games ត្រូវបានបង្កើតឡើងនៅ SEA Games លើកទី32នៅព្រះរាជាណាចក្រកម្ពុជាកន្លែងនេះគឺជាចំណុចពិសេសដែលយើងនឹងព្យាយាមធ្វើឲ្យបានសម្រាប់ ដើម្បីជាមុខតកភាពជាតិកម្ពុជាយើងទាំងមូលក៏ដូចជាបង្រាងជូនមិត្តអន្តរជាតិថាកម្ពុជាពិតជាមានសមត្ថភាពអាចធ្វើទៅបានដោយធ្វើឲ្យមានភាពប្រែប្រួលលក្ខណៈពិសេសលើចំណុចមួយចំនួននេះគឺជាការបញ្ជាក់បន្ទាមរបស់អៃដាមវត្តចម្រើនក្រៅពីចំណុចសំខាន់ទាំងនេះអៃដាមអគ្គលេខាធិការក៏បានបញ្ថាំថា ក្រោយពីទទួលបានការអនុញ្ញាតដ៏ខ្ពង់ខ្ពស់ពីសម្ដេចពិជ័យសេនាទីបាញ់អបនិយុររដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការប្រាជារនឹងជាប្រធានកម្មសកអੈដាមបណ្ឌិតថងខុនបន្តដឹកនាំត្រួតពិនិត្យវឌ្ឍនភាពការងារពិធីបើកបិទស៊ីហ្គេមអាស៊ានប៉ារាហ្គេមឆ្នាំ2023ដោយក្រົງឆ្អឹងសំខាន់សំខាន់ប្រតិទិនការងារផ្នែកនការសកម្មភាពការងារ ក្រុមគណៈកម្មការជំនាញរបស់ខ្លួនត្រូវបានរៀបចំរួចរាល់អស់ហើយប៉ុន្តែអ្វីដែលសំខាន់នោះគឺភាពលំអិតនៃទូនាទីភារកិច្ចរបស់ភ្នាក់ងារពពន់ទាំងអស់ឲ្យបានជត់ជៀបកាន់តែស៊ីចម្រៅលើកម្មវិធីបើកបិទលំអិតឬក៏លំហូរនៃកម្មវិធីនីមួយៗពីដំណាក់កាលមួយទៅដំណាក់កាលមួយឲ្យកាន់តែច្បាស់លាស់រួមទាំងទាំងទស្សនយភាពសម្ដែងពីមួយទៅមួយជាដើម ការរៀបចំកម្មវិធីទាំងអស់យ៉ាងលំអិតនេះគឺដើម្បីสมมุจ្ជធ្វើយ៉ាងណាឲ្យមានភាពរលូនមិនឲ្យមានអ្វីជាឧបសគ្គនោះឡើយអ្វីដែលកំពុងតែធ្វើនេះគឺលំអិតទៅលើការសម្ដែងទាំងការសម្ដែងសំលៀកបំពាក់บทชมរៀងជាដើមនោះគឺត្រូវបានអៃអដាមបណ្ឌិតថោងខុនជំរុញឲ្យគណៈកម្មការជំនាញធ្វើឲ្យបានល្អប្រសើរគ្រប់ជ្រុងជ្រោយប្រកបដោយប្រសិទ្ធភាពខ្ពស់ នេះគឺជាលើកដំបូងហើយដែលប្រជាជាតិអាស៊ីអាគ្នេយ៍ទទូចឲ្យមានការដាក់តែងប័ត្រផ្សេងគរុបតុងស៊ីហ្គេមឡើងនៅក្នុងឱកាសដែលកម្ពុជានឹងបើកទំព ور ជាប្រវត្តិសាស្ត្រជាម្ចាស់ផ្ទះនៃព្រឹត្តិការកីឡាដ៏ធំបំផុតប្រចាំតំបន់មួយនេះ នៅក្នុងឆ្នាំ2023 C Game នៅកម្ពុជាក៏បានឆ្លាយជាការកត់ត្រាដ៏មានតម្លៃជាប្រវត្តិសាស្ត្ររបស់អាស៊ីអាគ្នេយ៍នៃការបដិសន្ធិបត់ផ្សេងគរុបទុំ C Game ជាផ្លូវការសម្រាប់ព្រឹត្តិការណ៍ C Game ដែលពុំធ្លាប់មានពីមុនមកកូរ៉េខាងត្បូងប៊ុនទឺរអើ